បាទនេះគឺទឹកប្រាក់របស់ខ្ញុំគឺមាន18សេនហើយបងប្អូនអញ្ចឹងយើងបើសិនជាបងប្អូនចង់ដកនេះបងប្អូនអាចមើលបាននេះបងនេះគឺវាឲ្យយើងដកចាប់ពី2សេន10សេនទៅ50សេនបាទអញ្ចឹងខ្ញុំធ្វើការដក10សេនទៅចាស់បងប្អូនអរគ្នាបាទខ្ញុំសូមធ្វើការដកបាទនេះគឺគណនី PayPal របស់ខ្ញុំគឺបាទខ្ញុំបាន sign in រួចរាល់ហើយបាទអញ្ចឹងបងប្អូនអាចមើលនៅក្នុងវីដេអូខ្ញុំដូចខ្ញុំបាននិយាយពីដើមអញ្ចឹងគឺបាទអរញ្ញាតសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះបានវិលមកជួបខ្ញុំបាទសារជាថ្មីហើយបាទនៅ Channel T រដ្ឋាបាទថ្ងៃនេះខ្ញុំសូមបង្ហាញនៃការដកលុយពីកម្មវិធីមួយបងប្អូនពិតជាឆ្ងល់ហើយបាទដែលខ្ញុំឃើញចូលក្នុងគណនី PayPal របស់ខ្ញុំបាទនេះគឺគណនី PayPal ដែលខ្ញុំធ្វើតេស្តសាកល្បងដកជាមួយនឹងកម្មវិធី Bistrix បាទគឺខ្ញុំធ្វើតេស្តផ្សាកបងគឺខ្ញុំពិតជាឃើញថាពិតជាអាចដកបានមែនបងប្អូននេះឃើញនេះបងប្អូនទាំងអស់គ្នាបាទអញ្ចឹងយើងចូលទៅក្នុងកម្មវិធី Bistrix ទាំងអស់គ្នាបាទអញ្ចឹងបើសិនជាបងប្អូនមិនទាន់ចេះពីរបៀបនៃការបង្កើតនៃកាបូបលុយ PayPal អញ្ចឹងបងប្អូនអាចចូលទៅកាន់ក្នុង Channel YouTube របស់ខ្ញុំផ្ទាល់បានបាទបងប្អូនចូលទៅកាន់ក្នុង YouTube មកបាទបន្ទាប់មកបងប្អូនចូលប៊ូតុង search បាទបន្ទាប់មកបងប្អូនវាយពាក្យថា T រដ្ឋាបាទដក clear រដ្ឋា XY យ៉ាសេខុសទៀតបាទបន្ទាប់មកបងប្អូនចុច search មកបាទនេះបងប្អូនទាំងអស់គ្នាបាទគឺនៅលើគេតែម្ដងបាទអញ្ចឹងបងប្អូនចុចលើមកចុចមកបន្ទាប់មកបងប្អូនចូលទៅកន្លែងពាក្យថា playlist បាទបន្ទាប់មកបងប្អូននឹងឃើញនេះ playlist គឺរបៀបបង្កើតនៃកាបូបលុយបាទនេះបងប្អូនចូលទៅមើលក្នុងវីដេអូនេះទៅបងប្អូននឹងខ្ញុំជឿថា 100% បងប្អូននឹងអាចបង្កើតនៅគណនី PayPal នៅប្រទេសបាឡេតបានបាទហើយបើសិនជាបងប្អូនចង់ដឹងពីរបៀបនៃការរកលុយតាមប្រព័ន្ធអនឡាញនេះបងប្អូនទាំងអស់គ្នាបាទនេះគឺជាកម្មវិធីនៃការរកលុយទាំងអស់បាទអញ្ចឹងពេលដែលបងប្អូនបានចូលទស្សនាវីដេអូរបស់ខ្ញុំបាទហើយបងប្អូនកុំភ្លេចជួយចុច Subscribe នៅ Channel ខ្ញុំម្នាក់មួយផងបងប្អូនទាំងអស់គ្នាបាទហើយនេះសូមឆ្លៀតពេលនេះសូមប្រម៉ូទនៅ Channel ថ្មីរបស់ខ្ញុំបាទមួយដែរបាទគឺ Channel មួយនេះបងប្អូនទាំងអស់គ្នាបាទនេះគឺ Channel ថ្មីរបស់ខ្ញុំបាទអញ្ចឹងសូមបងប្អូនជួយគាំទ្រម្នាក់មួយផងបងប្អូនទាំងអស់គ្នាបាទ sorry បាទគឺជា Channel ថ្មីរបស់ខ្ញុំបាទអញ្ចឹងបងប្អូនជួយគាំទ្រផងបាទនេះបងប្អូនទាំងអស់គ្នាបាទនេះ TRA New Cambodia បាទអញ្ចឹងបងប្អូនជួយចុច Subscribe នៅ Channel ខ្ញុំម្នាក់មួយផងបងប្អូនទាំងអស់គ្នាបាទគឺជា Channel ថ្មីរបស់ខ្ញុំបាទបើសិនជាបងប្អូនចង់ខ្ញុំសងវិញបងប្អូនអាច comment នៅខាងក្រោមនៅវីដេអូរបស់ខ្ញុំបាទហើយ comment នៅពាក្យអ្វីដែលថាមិន spam ណាបាទអូខេឥឡូវយើងចូលទៅដល់កម្មវិធីរបស់យើងវិញកុំឲ្យខាតពេលយូរបាទអញ្ចឹងយើងចូលទៅក្នុងកម្មវិធី District ទាំងអស់គ្នាបាទអញ្ចឹងនេះបងប្អូនចេះសូមបន្ថែមបន្តិចទៀតបងប្អូនណាបាទមិញខ្ញុំភ្លេចប្រាប់បាទនេះបងប្អូនបើសិនជាបងប្អូនអត់ទាន់បានចុះឈ្មោះទេបងប្អូនអាចចុះឈ្មោះទៅតាម link នៅក្រោមវីដេអូរបស់ចុះឈ្មោះនេះចុះឈ្មោះក្រោមនេះវីដេអូរបស់ខ្ញុំនេះបងប្អូនអាចមើលនៅក្នុងវីដេអូរបស់ខ្ញុំបាទវារបៀបនៃរបៀបរកលុយតាមកម្មវិធី Bistrix បាទបងប្អូនចុចលេខនេះមកបាទបងប្អូនហើយបងប្អូនកុំភ្លេចជួយដាក់លេខកូដណែនាំរបស់ខ្ញុំបាទមួយផងបងប្អូនទាំងគ្នាបាទដាក់លេខកូដណែនាំរបស់ខ្ញុំបាទមកបងប្អូននឹងទទួលបាន6000បាទ6000បាទនេះបងប្អូនគឺលេខកូដរបស់ខ្ញុំបងប្អូនកុំភ្លេចជួយដាក់លេខកូដខ្ញុំម្នាក់មួយផងបងប្អូនទាំងគ្នាបាទអញ្ចឹងចាស់យើងកុំឲ្យខាតពេលយូរពេកអស់ពេលវេលាកាន់តែវែងបាទយើងចូលក្នុងកម្មវិធីនេះទាំងអស់គ្នាបាទនេះគឺខ្ញុំមិនធ្វើការបង្ហាញពីរបៀបនៃការលេងឬក៏របៀបនៃការរកលុយនោះទេគឺបងប្អូនអាចចូលទៅមើលវីដេអូមិញនឹងបានខ្ញុំបានបង្ហាញពីរបៀបនៃការ
រកប្រាក់ឬក៏របៀបនៃការចុះឈ្មោះនៅក្នុងវីដេអូមុនហើយបងសិនជាបងប្អូនចង់ដឹងបងប្អូនអាចចូលទៅមើលបានបាទអញ្ចឹងនេះយើងនេះបងប្អូនចុចលើពាក្យថា wallet នេះមកបងប្អូនអរគ្នាបាទបងប្អូនចុចលើពាក្យថា wallet បងប្អូនធ្វើការរងចាំបន្តិចណាបាទនេះគឺទឹកប្រាក់របស់ខ្ញុំគឺមាន18សេនហើយបងប្អូនអញ្ចឹងយើងបើសិនជាបងប្អូនចង់ដកនេះបងប្អូនអាចមើលបាននេះបងប្អូននេះចុចលើនេះមកបាទបន្តមកបងប្អូនចុចខ្វែងមកនេះគឺវាឲ្យយើងដកចាប់ពី2សេន10សេនទៅ50សេនបាទអញ្ចឹងខ្ញុំធ្វើការដក10សេនទៅចាស់បងប្អូនអរគ្នាបាទខ្ញុំសូមធ្វើការដកបាទនេះគឺគណនី PayPal របស់ខ្ញុំគឺបាទខ្ញុំបាន sign in រួចរាល់ហើយបាទអញ្ចឹងបងប្អូនអាចមើលនៅក្នុងវីដេអូខ្ញុំដូចខ្ញុំបាននិយាយពីដើមអញ្ចឹងគឺបងប្អូនអាចមើលក្នុងវីដេអូខ្ញុំពីដើមមកខ្ញុំជឿថាបងប្អូនគាត់ចេះនៅការចុះឈ្មោះហើយនឹងចេះពីរបៀបនៃការដាក់ account PayPal បើសិនជាបងប្អូនមិនទាន់ចេះនៃបង្កើតនៃ account PayPal ទេបងប្អូនអាចមើលក្នុងវីដេអូរបស់ខ្ញុំឬក៏មិនយល់ទាំងណាបងប្អូនអាចឆាតមកខ្ញុំផ្ទាល់ឬក៏អាចទំនាក់ទំនងមកលេខទូរស័ព្ទខ្ញុំចាំខ្ញុំដាក់នៅក្នុង description បាទកន្លែង history បាទកន្លែងនេះគឺជាប្រវត្តិនៃការខ្ញុំធ្លាប់ដកលុយបាទខ្ញុំចុចកន្លែងប្រវត្តិតិចបាទនេះគឺជាប្រវត្តិខ្ញុំធ្លាប់ដក2សេនគឺចំនួន12ថ្ងៃមកហើយកន្លងផុតទៅហើយបាទខ្ញុំប្រវត្តិខ្ញុំគឺដក12សេនចង់បញ្ជាក់បងប្អូនមួយទៀតថាដកនេះគឺមិនមែនដកបានភ្លាមទេបងប្អូនទាំងអស់គ្នាគឺវារយៈពេល2ថ្ងៃបាទ48ម៉ោងសម្រាប់យើងសម្រាប់ទើបវាបាញ់ចូលនៅក្នុងគណនី PayPal របស់យើងបាទឥឡូវខ្ញុំធ្វើការដកតែម្ដងបាទបន្ទាប់នេះគឺខ្ញុំបានចុចទៅលើ10សេនរួចរាល់ហើយបន្ទាប់មកបងប្អូនចុចលើនេះបាទ click អាវបាទបងប្អូនចុចទៅនេះមកបាទនេះបងប្អូនពិតជាបានឃើញនេះគឺចំនួន48ម៉ោងណាបាទបន្ទាប់មកបងប្អូនចុចលើពាក្យ go in ហ្នឹងមក get in បាទអូខេចឹងនៅថ្ងៃទីនេះនៅថ្ងៃទី12នៅម៉ោង 8:14 នាទីបាទគឺខ្ញុំដកនៅថ្ងៃទី10ម៉ោង 8:14 នាទីបាទអញ្ចឹងវានឹងរួចរាល់នៅថ្ងៃទី12ខែម៉ោង 8:14 នាទីដូចគ្នាបាទអញ្ចឹងវាមានរយៈពេល2ថ្ងៃ48ម៉ោងបងប្អូនអរគ្នាទើបវាអាចបាញ់ចូលនៅក្នុងគណនី PayPal របស់យើងបានបាទអញ្ចឹងវីដេអូខ្ញុំដូចជាមានតែប៉ុណ្្នឹងទេហើយក៏បងប្អូនទាំងអស់គ្នាដែលបានចូលមើលក្នុងវីដេអូនេះកុំភ្លេចជួយចុច Subscribe នៅ Channel ខ្ញុំម្នាក់មួយផងបងប្អូនទាំងអស់គ្នាដើម្បីទទួលបាននៅវីដេអូថ្មីរាល់ការអាប់ឡូតរបស់ខ្ញុំបាទតែខ្ញុំភ្លេចដាក់រូបកណ្ដឹងណាបាទអរគុណបាយបាយចាំជួបគ្នានៅវីដេអូក្រោយណាបាទបាយបាយ